ទស្សនិកជនជាទីមេត្រីអង្គការសុខភាពពិភពលោកបានបង្ហាញនៅរបាយការណ៍មួយនៅថ្ងៃអង្គារសប្តាហ៍នេះដោយបានបង្ហាញថាជំងឺ COVID-19 ទំនងជាត្រូវបានរីករាលដាលនៅតាមបណ្ដាប្រទេសមួយចំនួននៅមុនពេលដែលបានរកឃើញករណីដំបូងនៅក្នុងប្រទេសចិនទៅទៀតនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរដែលបានចេញផ្សាយនៅថ្ងៃទី1ខែមេសាឆ្នាំ2021របាយការណ៍ស្ដីពីកិច្ចខិតខំប្រឹងប្រែងស្រាវជ្រាវរកប្រភពដើមនៃជំងឺ COVID-19 ដែលចេញផ្សាយដោយអង្គការសុខភាពពិភពលោកកាលពីថ្ងៃអង្គារសប្តាហ៍នេះបានបង្ហាញថា COVID-19 ទំនងជាបានឆ្លងរីករាលដាលនៅតាមប្រទេសជាច្រើនរួចស្រេចទៅហើយមុនពេលករណីដំបូងបំផុតត្រូវបានរកឃើញនៅក្នុងប្រទេសចិននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរនៅថ្ងៃប្រហ័សទី1ខែមេសាឆ្នាំ2021ក្រុមការងារនៃរបាយការណ៍របស់អង្គការសុខភាពពិភពលោកបានត្រួតពិនិត្យលើទិន្នន័យដែលបានមកពីការសិក្សាស្រាវជ្រាវរបស់បណ្ដាប្រទេសខុសៗគ្នាហើយពួកវាបានផ្ដោតតម្រុយថា COVID-19 ទំនងជាបានរីករាលដាលនៅតាមប្រទេសផ្សេងៗជាច្រើនតាំងតែពីមុនពេលត្រូវបានរកឃើញដំបូងក្នុងប្រទេសចិនទៅទៀតរបាយការណ៍ WHO បានគូបញ្ជាក់ថាគុណភាពនៃការសិក្សាទាំងនោះត្បិតនៅតែមានកម្រិតមែនតែវាគឺជារឿងដ៏សំខាន់មួយក្នុងការស្រាវជ្រាវអំពីលទ្ធភាពនៃការរីករាលដាលរបស់ COVID-19 នៅមុនករណីដំបូងដែលរកឃើញនៅប្រទេសចិនគូបញ្ជាក់ថាករណីឆ្លងដំបូងនៃជំងឺ COVID-19 ត្រូវបានរកឃើញនៅទីក្រុង Wuhan នៃខេត្តហូបៃភាគកណ្ដាលប្រទេសចិនកាលពីអំឡុងចុងឆ្នាំ2020